យៈធ្វើការតាមកាយស្ដាប់ចាំមកទៀតលឿនលឿនអូអាយអូយពលរបស់លោកគ្រូពេទ្យហើយទៅយៈធ្វើការស្ដាប់មិនស្ដងទេមិនស្ដងទេក៏ស្ដាប់របស់ផលសង្ឃាត់ស្ដាប់តាមមកទៀតក៏យឺធ្វើចូលគាត់ផ្លត់ជួយទៅតាមក្រៅពីផលសង្ឃាត់អូផាត់ផាត់ខានីមកកាយមែនទេបើជួយចូលអោស្ដាំសតទៅវិញគឺតស្ដាំរបស់ផលសុផតដល់ស្ដាំទុកតាមទឹកទី1គឺមន្តភិបអន្តរជាតិចុងក្រោយមកគូក្រោមផលសុផតកុលគៀវអាប៉ាសមកពីប្រទេសអ៊ីរ៉ង់តស្ដាំរបស់សុផតសូមស្ដាំទៅវិញយ៉ាជួយតស្ដាំពីផលសុផតរបបប្រចាំស្ដាំពីផលសផនទុកស្ដាំចូលគុលផ្លូវញាក់ខ្វែងកៅស្ដាំមិនស្ដងទេមិនស្ដងទេទុកស្ដាំរបស់ផលសផនស្ដាំតាមមកទៀតបើយឺធ្វើចូលគុលផ្លូវឆ្វេងលើតាមក្រៅពីផលសផនអូផាត់ផាត់ខានីមកកាយមែនទេបើឆ្វេងចូលអោស្ដាំសតទៅវិញទីទុកស្ដាំរបស់ផលសផនដល់ស្ដាំគម្រោងពូតឹងពីផលសផនទុកស្ដាំចូលគុលផ្លូវអាបាតតួយយ៉ាយ៉ាយ៉ាតោះស្ដាំដល់ស្ដាំសងតោះជួយវាចេញពីផលសពតស្ទូចូលតោះស្ដាំអូគាត់ទៅយ៉ាយ៉ាយ៉ាតោះស្ដាំពីផលសពតកាយស្ដាំតោះស្ដាំសម្រាប់ដល់ផ្នែកទឹកទី1កាយជួយធ្លាក់ថ្មីពាកបាទមិននេះថ្មីប្រាក់ទេបើសិននេះថ្មីមែនទេបាទវិញវើហើយតាចូលតោះជួយចូលវិញប្រជាកោស្ដាំខាងក្រោមពីផលសពតមកកាយជួយពេលស្ដាំសងពីអាបាសដល់គាត់ចង់ដាច់ទឹកទី1គាត់ស្ដាប់ចូលគល់ផ្លូវយ៉ាក់ធ្វើតស្ដាំដល់ធ្វើកាយទូលស្ដាប់វិញដល់ស្ដាប់សងធ្វើស្ដាប់វិញលឿនលឿនចូលចាក់កាយក្នុងស្ដាប់របស់ផលសពតហ៊ឹមដល់ធ្វើពូទឹកខាងក្រោមបោះចូលស្ដាប់ពីផលសពតយ៉ាក់ស្ដាប់សងពីអាបាសយ៉ាក់ធ្វើគៀចេញតស្ដាប់ដល់ខាងសងចូលតិចតិចពីផាត់ផាត់ក៏ស្ដាំបន្តដាក់ចូលចូលតិចតិចអាចចូលយ៉ាក់ធ្វើការតាមកាយស្ដាប់ចាំមកទៀតលឿនលឿនអូអាយអូយពលរបស់លោកគ្រូពេទ្យហើយបាទមកកាយបំបញ្ញវិញលឿនមែនតើបាទពេជ្រឈាមថ្វោកអូបន្តជាមុតមែនតើបាទមុតមែនតើបាទលោកអញ្ញាកដាលបាទពិនិត្យមើលឃើញថារបួសនឹងជ្រៅដែរបាទជូនទៅខាងគ្រូពេទ្យបណ្ឌិតនឹងថែមបាទមកមិញរហ័សមែនតើបាទរហ័សមើលមិនទាន់ទេបាទអូបាទកីឡាករអេរ៉ាំបាទគឺសុំបាទបញ្ជុំការប្រកួតខ្លួនឯងតែម្ដងគ្រូពេទ្យគាត់មើលឃើញថាអាចផ្លាញ់បានប៉ុន្តែកណ្ដាប់អេរ៉ាំឃើញថាគាត់ស្ទុះសមត្ថភាពខ្លួនឯងថាខ្លាចរបួសកាន់តែជ្រៅហើយគ្រូពេទ្យក៏បាទជុំទៅតាមសំណើបាទអរគុណសាទរដល់ផលសុភ័ក្រមួយបាទសូមអរគុណកីឡាករបង្គោលក្រហម